បាទជំរាបសួរបងប្អូនវិលមកជួបគ្នាសាជាថ្មីនៅក្នុង Channel Vlog សុផុនឬក៏នៅក្នុង Page សុផុន Vlog អញ្ចឹងបងប្អូននៅក្នុងថ្ងៃនេះគឺខ្ញុំនាំបងប្អូនទៅមើលការឡើងដើមត្នោតដើម្បីយកទឹកត្នោតអញ្ចឹងខ្ញុំនឹងនិយាយអត្ថាធិប្បាយរៀបរាប់អំពីសារៈប្រយោជន៍នៃដើមត្នោតដែលយើងបច្ចុប្បន្ននេះគឺយើងស្ទើរតែបាត់បង់ទៅហើយសម្រាប់អាជីពជាអ្នកឡើងត្នោតបាទចឹងដើមត្នោតត្រូវបានដាំដុះយ៉ាងទូលំទូលាយនៅក្នុងប្រទេសកម្ពុជាអស់ជាច្រើនសតវត្សមកហើយជាពិសេសនៅតាមជនបទដើមត្នោតនេះត្រូវបានគេស្គាល់ជាទូទៅថាជាដែលមានឈ្មោះថា Borisov Flabel Liver នោះគឺឈ្មោះនៅក្នុងវិទ្យាសាស្ត្រក៏ប៉ុន្តែនៅក្នុងភាសាខ្មែរយើងហៅថាដើមត្នោតហើយអត្ថប្រយោជន៍ជាច្រើនដែលសម្រាប់ដើមត្នោតផ្ដល់ឲ្យប្រជាពលរដ្ឋខ្មែរយើងក៏ដូចជាប្រជាជនទូទាំងប្រទេសកម្ពុជាយើងហើយក៏ដើមត្នោតក៏បានជាឈ្មោះដើមមួយដែលតំណាងឲ្យជាតិរបស់យើងផងដែរហើយដើមត្នោតនេះក៏មានរូបនៅលើក្តារប្រាក់ផងដែរហើយជាទូទៅដើមត្នោតមានកម្ពស់98 feet ដែលយើងគិតជាម៉ែត្រថា30ម៉ែត្រហើយក៏ផ្នែកទាំងអស់ចាប់ពីរឹសដល់ហូតដល់កំពូលក៏អាចប្រើប្រាស់បានទាំងអស់តែម្ដងហើយរឹសនេះគឺច្រើនតែជាឱសថសម្រាប់ព្យាបាលគ្រុនក្តៅហើយចំណែកផ្កាវិញយើងអាចបង្កើតបានទៅជាទឹកទៅជាស្ករនៅក្នុងដើមនឹងហើយនិយាយពីទឹកផ្លែឈើពីរប្រភេទគឺមានទឹកផ្លែឈើដែលចេញពីត្នោតនឹងគឺចេញពីដើមត្នោតនឹងគឺមានពីរប្រភេទគឺយើងមានទៅធ្វើទៅជាទឹកផ្អែមក៏ត្រូវហើយធ្វើទៅជាទឹកត្នោតជូរក៏ត្រូវហើយធ្វើជាទឹកខ្មេះក៏ត្រូវអញ្ចឹងដើមត្នោតបងប្អូនដើមត្នោតនេះគឺបើនិយាយពីអត្ថប្រយោជន៍របស់វាច្រើនមែនទែនហើយខ្ញុំនិយាយត្រួសទេហើយបើមានបងប្អូនដឹងអំពីអត្ថប្រយោជន៍បងប្អូនអាចជួយ comment នៅពីក្រោមវីដេអូនឹងផងបាទអញ្ចឹងសម្រាប់ទឹកផ្អែមវិញគឺជាទឹកថ្មីដែលយកចេញពីផ្កាត្នោតមកហើយក៏យកពីលើដើមមកយើងអាចញ៉ាំបានជាមួយនឹងបាយកកពេលព្រឹកតែម្ដងហើយបើយើងនិយាយអំពីគុណភាពនៃការផ្អែមរបស់វាគឺស្ទើរតែជាលក្ខណៈធម្មជាតិសុទ្ធតែម្ដងដែលយើងអត់ទាន់រំងាស់ខ្លាយទៅជាស្ករបងប្អូនបាទដូច្នេះពេលដែលយើងរំងាស់ខ្លាយទៅជាស្ករហើយគឺស្ករត្នោតគឺពិសេសមែនទែនដែលគេឲ្យឈ្មោះថាជាស្ករលេខ1នៅក្នុងការប្រើប្រាស់សម្រាប់ជាការធ្វើបង្អែមឬក៏សម្រាប់ជាការដាក់នៅក្នុងម្ហូបអាហារអីជាដើមបាទអញ្ចឹងមានន័យថាអត្ថប្រយោជន៍របស់ដើមត្នោតនេះគឺច្រើនមែនទែនបងប្អូនបាទតាំងពីនិយាយទៅតាំងពីរឹសដល់គល់ដល់កំពូលតែម្ដងបាទអញ្ចឹងគឺច្រើនណាស់នេះគាត់ចោះមកវិញហើយចោះពីឡើងត្នោតមកវិញហើយអញ្ចឹងគឺវីដេអូហ្នឹងគឺខ្ញុំរៀបរាប់បានតែប៉ុណ្្នឹងនេះបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនណាដែលដឹងអត្ថប្រយោជន៍ច្រើនជាងនឹងទៀតបងប្អូនជួយ comment នៅខាងក្រោមវីដេអូនឹងផងបាទអញ្ចឹងអរគុណច្រើនបាទជូនពរសុខភាពល្អទាំងអស់គ្នាហើយសំណាងល្អទាំងអស់គ្នាបាទអរគុណ